លោកសុកទួយប្រធានរដ្ឋបណ្ឌិតសភាកម្ពុជាបានលើកឡើងថាតំបន់ដីព្រៃលិចទឹកគួរតែត្រូវដាំដើមឈើណាដែលធ្លាប់ដុះនៅទីនោះលោកសុកទួយប្រធានរដ្ឋបណ្ឌិតសភាកម្ពុជានិងជាអ្នកចោះតាមដានករណីរំលោភបំពានតំបន់ដីព្រៃលិចទឹកជុំវិញបឹងទន្លេសាបបានលើកទឹកចិត្តឲ្យដាំប្រភេទដើមឈើណាដែលធ្លាប់ដុះនៅតំបន់ដីព្រៃលិចទឹកដែលត្រូវបានទន្ទ្រានដែលវាផ្ដល់អត្ថប្រយោជន៍ដល់ជាជំរកសម្រាប់ត្រីពងនិងផ្ដល់ជាស្លែឬចំណីផ្សេងៗដល់ត្រីតាមរយៈ Facebook របស់លោកសុកទួយផ្ទាល់បានថ្លែងអំណរគុណអ្នកដែលដាំដើមឈើឡើងវិញនៅតំបន់ព្រៃលិចទឹកនៅជុំវិញបឹងទន្លេសាបលោកបន្តថាការផ្ដល់អត្ថភាពដាំដើមឫស្សីហាក់មិនសូវសមហេតុផលនៅតំបន់បឹងទន្លេសាបទេព្រោះឫស្សីគេដាំដើម្បីទប់ដីកុំឲ្យបាក់ច្រាំង នៅតាមព្រែកប្រឡាយអូជាដើមរីឯដើមថ្នោតក៏មិនបានផ្ដល់ជាជំរកដល់ត្រីដែរប៉ុន្តែគួរដាំឡើងវិញដូចជាដើមឈើកែងដើមរាំងទឹកដើមរំដេញនិងប្រភេទដើមឈើដែលដុះក្នុងតំបន់នោះលោកបានបន្ថែមថាព្រៃរនាមនៅតំបន់ព្រៃលិចទឹកបើយើងមិនភ្ជួររាស់ទន្ទ្រានទេតែរយៈពេល2ទៅ3ឆ្នាំវានឹងដុះមកវិញមិនខាន